កម្ពុជាប្រកាសផ្តល់អំណោយអង្គការចំនួន 6,000 តោនទៅដល់គុយបាខណៈប្រទេសលើកោះមួយនេះកំពុងប្រឈមនឹងវិបត្តិស្បៀងដោយសារតែកូវីដ-19 និងការដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកការប្រកាសផ្តល់ជំនួយនេះគឺនៅក្នុងដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ប្រទេសគុយបាលើកទី2ដែលត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគូបញ្ជាក់ថាទំនាក់ទំនងកម្ពុជានិងគុយបារយៈពេលជាង60ឆ្នាំមកនេះមានស្ថិរ
ដែលកុយបាចាត់ទុកការដាក់ទណ្ឌកម្មនោះថាបានផ្ដល់អំណោយអង្គការចំនួន6ពាន់តោនទៅដល់រដ្ឋាភិបាលកុយបាអង្គការចំនួន6ពាន់តោននោះគឺ3ពាន់តោនជាចំនួនរបស់រដ្ឋាភិបាលកម្ពុជាហើយ3ពាន់តោនទៀតជាចំនួនរបស់វិស័យឯកជនតាមការគ្រោងទុកអង្គការ6ពាន់តោននឹងត្រូវដឹកចេញពីកម្ពុជានៅខែតុលានិងត្រូវដឹកដល់ប្រទេសកុយបានៅក្នុងខែធ្នូទន្ទឹមគ្នានេះដែរប្រមុខដឹកនាំកម្ពុជានិងប្រមុខដឹកនាំកុយបាក៏បានលើកឡើងពីលទ្
ស្រែកត្អូញត្អែពីការលំបាកក្រោមការដឹកនាំរបស់រដ្ឋអំណាចបច្ចុប្បន្នបាតកោខ្លះស្រែកត្អូញពីភាពក្រខ្សត់អត់ឃ្លាននិងថែមស្រែកចោទប្រកាន់រដ្ឋាភិបាលថាផ្ដាច់ការហើយនឹងទាមទារឲ្យអ្នកដឹកនាំចុះចេញពីអំណាចជាដើម